ប្រិយមិត្តមកកាន់ការផ្សាយផ្ទាល់ការប្រកួតពានរង្វាន់ Metfone Cambodian League ឆ្នាំ 2020 សប្តាហ៍ទី 12 ថ្ងៃនេះ ក្រុមការងារផ្សាយផ្ទាល់គណៈកម្មការប្រកួតបាល់ទាត់ជាតិកម្ពុជា CNCC បាទធ្វើការផ្សាយផ្ទាល់ចេញពីមជ្ឈមណ្ឌលសាលាបាល់ទាត់ជាតិ bati ដែលថ្ងៃនេះគឺជាការប៉ះគ្នារវាងក្រុមសាលាបាល់ទាត់ជាតិ bati អាយុក្រោម 18 ឆ្នាំជាមួយនឹងក្រុម ភ្ញៀវ Sotilo Angkor មកកុំឲ្យខាតពេលយូរយើងទៅដឹងពីជម្រើសដប់មួយអ្នកដំបងរបស់ក្រុមទាំងពីរដែលចាប់ផ្ដើមពីក្រុមម្ចាស់ផ្ទះរបស់សាលាបាល់ទាត់ជាតិបាទីអាយុក្រោម 18 ឆ្នាំជម្រើសដប់មួយអ្នកដំបងមានដូចជាកីឡាករបពះស្លាកលេខ 22អ្នកចាំទីរ៉េតលីហេងលេខ 6អឹមវីណុនលេខ 8ជូស៊ីនទីលេខ 9អៀនពិសីលេខ 16ជាសុកម៉េងលេខ 17ហេងសវណ្ណបញ្ញាលេខ 19សេងសម្បត្តិលេខ 20ធីលៀងលេខ 21កើតពេជ្រជាប្រធានក្រុម លេខ 23តាំងប៊ុនឆៃនិងលេខ 23 ហ៊ួតវណ្ណេតបាទចំណែកឯជម្រើសដំបូងអ្នកដំបងរបស់ក្រុមភ្ញៀវសូលទីឡូអង្គរនៅវិញមានបាទអ្នកចាំទីពាក់ស្លាកលេខ 26 ម៉ូតូយ៉ាម៉ាកូតាបាទកីឡាករពាក់ស្លាកលេខ 8អូណូតូម៉ូយូគីជាប្រធានក្រុមលេខ 10ហ្វូមីយ៉ាគូហ្គូរ៉េលេខ 13រតសំណាងលេខ 14ផានមេការាលេខ 15ភើយរស្មីលេខ 20អៀមរតនាលេខ 26មួយកៅសុផលលេខ 28គូសុភៈលេខ 29អ៊ីមវ៉ាគីមនិងលេខ 31ម៉ាថឺសូសាអ៊
ួកនេះគឺលោកហៅប៊ុនថងបន្តងផ្លុំកញ្ចែចាប់ដើមការប្រកួតសូលទីឡងក៏អាចស្ថានអាចកាត់ពេជ្រទម្លាក់មកក្រោមខ្លាំងពេកទៅហើយឱកាសវាយបកត្រឡប់មកវិញបញ្ជូនត្រង់នេះឲ្យស៊ូសាស៊ីលវ៉ាទប់ល្មមមកបដាចូលក្នុងប្រអប់ហើយក៏ទប់មួយទាត់កោកអូយបាទកាតែនេះល្អមែនតើបាទដូចភ្ញាក់អញ្ចឹងបាទប៉ាំងខ្វោកវិញម្ដងបាទតែខ្សែការពារទេតែយើងមើលរូបភាពយឺតពីការមកជួយស្កាត់បាល់នេះបាទចលោមួយសិនហើយទាត់នេះបាទគឺទាត់រមុំធំបណ្ដៃចំចំបាំង5ហើយផ្សល់បាទពីច្រើនគឺហ្វូមីយ៉ាគាត់ទាត់ខ្លួនឯងតែម្ដងឥឡូវយើងមើលការទាត់ត្រង់នេះយ៉ាងណាដែរហ្វូមីយ៉ាទាត់បុកជាមួយនឹងរបាទីអត់ទាត់លើបាំងទេបាទទាត់យកបាទមកគោលតូចមុំតូចតែម្ដងនេះកោងល្អតែបុកប្របាទីបាទឥឡូវនេះតែដោយភឿរស្មីហើយយ៉ាត្រង់នេះស៊ូសាយស៊ីវ៉ាទៀងដាច់ល្អណាមួយទល់នឹង0បាទរងចាំដល់នាទីទី54ទើបបាទសូលទីឡូអាចរកបានគ្រប់នាំមុខទៅលើបាទយុវជនបាទទីយើងមើលរូបភាពយឺតៗពីការទាត់បញ្ចុះទីនេះយ៉ាងណាដែរត្រង់នេះបាទគឺជាកំហុសរបស់បាទតាំងប៊ុនឆៃបញ្ជូនទៅស្ទើរពេកបាទស៊ូសាយស៊ីលវ៉ាបាទជួយអត់បានបាល់ភួយរស្មីដឹកបាល់ឡើងភួយរស្មីមើលទៅក្នុងវិញរត់សំណាងជាមួយនឹង Matheus Silva Salfu Maya Gugore ស្រាលស្រាលពេកបាទត្រង់នេះភូមិនសវណ្ណបញ្ញាភូមិនទម្លាក់មកត្រង់នេះទាត់ជើងឆ្វេងមួយបុកទៅវិញទៅមកចូលជូសិនទីទាត់បញ្ចូលទីឲ្យយុវជនបាទីតាមស្មើសូទីឡូ1ទល់នឹង1នៅនាទីទី6កីឡាករបាទល្អប្រចាំរដូវកាល2015នៅលីកកំពូលសិង្ហបុរីហ្វូមីយ៉ាឬក៏រ៉េតលីហេងត្រង់នេះហ្វូមីយ៉ា
ban sam rach hai ba chung ot aoy suza silkut ban ban chop chi phlau ka sol ti long ko rok ban 3 pintu ban tham tiet pi ka ba yok chneah le sala ba tot chiet ba bati ayu krom 18 chnam den phol 2 tul ning 1 ba pi krob robos sol ti long ko rok ban doy ba match suza silwa chi muoy ning ka tot bal pinai penalty ban sam rach robos ba fu miya kukore chnae me krob robos ba Slap batot chit bati aju kram da perempai senam jika masam rakti rebah cu senti.